ទោះនៅជាជនជាតិមីត្រីពពាន់ទៅនឹងព័រមៀនកាឡាអន្តរជាតិមួយវិញទៀតក្នុងនោះកីឡាករខ្សែបម្រើនៃក្លឹប Liverpool ដែលទទួលរងរបួសក៏ជើងយ៉ាងធ្ងន់ធ្ងរនោះគឺកីឡាករ Allyott ទទួលបានការវះកាត់ជោគជ័យនៅក្នុងទីក្រុងឡុងដ៍ក្លឹបបាល់ទាត់ Liverpool បានបញ្ជាក់ថាកីឡាករខ្សែបម្រើ ហើយអ ਲੀ យ៉តទទួលបានការវះកាត់របួសកោជើងដោយជោគជ័យកាលពីថ្ងៃអင်္ဂានៅឯត្រឡប់មកវិញបាននៅក្នុងរដូវកាលនេះដែលបញ្ហារបួសនេះបានកាត់ឡើងកាលពីជំនួបលីវើពូលប៉ះក្រុមលីតយូណៃតេតក្នុងលីកកំពូលអង់គ្លេសព្រីមលីកនេះបើតាមប្រភពពីព័ត៌មាន BBC បានចេញផ្សាយនាថ្ងៃទី15ខែកញ្ញាឆ្នាំ2021កីឡាករអ ਲੀ យ៉តបច្ចុប្បន្នមានវ័យ18ឆ្នាំបានទទួលរងរបួសជើងយ៉ាងធ្ងន់ធ្ងរ ដែលប៉ ਾਸ តង្កិច្ចជាមួយនឹងកីឡាករ Pascal Struick ក្នុងក្រុម Liverpool បញ្ចប់ក្នុងលទ្ធផល3-0លើក្រុមម្ចាស់ផ្ទះ Leeds <coughs> United ដែលហងក្រហម Liverpool ក៏បានបង្ហាញថាខ្សែបម្រើ Elliot ទទួលរងរបួសឆ្អឹងកជើងយ៉ាងធ្ងន់ធ្ងរខណៈវិជ្ជបណ្ឌិត Luke James Moxon បាននិយាយថាការវះកាត់ទទួលបានជោគជ័យហើយនឹងអាចត្រឡប់មកវិញនៅរដូវកាលនេះតែមិនអាចកំណត់ពេលវេលាច្បាស់លាស់នោះទេ ការពីថ្ងៃចន្ទក ਲਾ គរខ្សែការប្រយុទ្ធអាលីយ៉តក៏បានឆ្លើយតបទៅលើមណ្ដាយសង្គម Instagram ចំពោះខ្សែការប្រយុទ្ធ Pascal Struck ដែលមានវ័យ22ឆ្នាំថាគ្មានអ្វីត្រូវសូមអភ័យទោសនោះទេ។គ្រ ያ ដាលមួយក្រុម Liverpool បានខកចិត្តជាខ្លាំងចំពោះបញ្ហានេះហើយក្រុងនឹងធ្វើរឿងមួយដោយនឹងឈរជារងវងចុំវិញចំពោះក ਲਾ គរអាលីយ៉តពេលត្រឡប់ជាសះស្បើយវិញផងដែរ